Engineering គឺជាដំណើរការនៃការបង្កើតជា website ឬមួយក៏ application ដែលអាចឲ្យអ្នកប្រើប្រាស់បានជារាល់ថ្ងៃក្នុងដំណើរការនៃការបង្កើតបានជា software មួយគឺវាមានច្រើនដំណាក់កាលមែនទែនដូចជាធ្វើការសិក្សាអំពីតម្រូវការរបស់អតិថិជនធ្វើការ design ជា prototype ធ្វើការសរសេរកូដដើម្បីបង្កើតជា software ហ្នឹងធ្វើការ test software នឹងជាមុនដើម្បីកាត់បន្ថយអត្រា error នៅពេលដែល user ប្រើប្រាស់និងធ្វើការ maintenance software ហ្នឹងដើម្បីទុក scale ថ្ងៃមុខដែលអនុវត្តតាម standard ត្រឹមត្រូវដើម្បីឲ្យប្រកាសថា software ដែលបង្កើតឡើងមកហ្នឹងគឺមានគុណភាពល្អអាចជឿទុកចិត្តបាននិងចំណាយតិច Software Engineering មិនមែនជាជំនាញក្នុងការសរសេរកូដរបស់ technical តែមួយមុខទេប៉ុន្តែវាតម្រូវឲ្យមានការរួមបញ្ចូលគ្នារវាង management ហើយនិង technical ដែលត្រួតពីផ្នែក technical នោះគឺមានដូចជាការ design និង develop software system ធ្វើការសិក្សាអំពី algorithm ឬក៏ data structure សម្រាប់ project ហ្នឹងតែ software ហ្នឹងដើម្បីប្រកាសថាវាអាចដំណើរការបានល្អក៏ដូចជាសិក្សាអំពី scalability របស់ project ហ្នឹងដើម្បីប្រកាសថានៅថ្ងៃមុខទៅយើងអាចធ្វើការបរិយា software បាននៅពេលដែលមាន requirement ថ្មីហើយបើផ្នែក management វិញមានដូចជាធ្វើការសិក្សាអំពីតម្រូវការរបស់អតិថិជនការកំណត់ budget ក៏ដូចជាសិក្សាអំពីតម្រូវការផ្សេងៗដើម្បីបង្កើត software នោះការបែងចែកការងារក៏ដូចជា feature ដែលអាច release ទៅតាម milestone នីមួយៗការសិក្សាអំពីគុណភាពក៏ដូចជា standard នៃ software នោះដើម្បីប្រកាសបានថាវាអាចដាក់ឲ្យដំណើរការបានដោយបានរកខាងលើចឹង software engineering គឺជាជំនាញដែលត្រូវការទាំងផ្នែកបច្ចេកទេសហើយនិងការគ្រប់គ្រងហើយ field ហ្នឹងគឺមានការវិវត្តលឿនខ្លាំងមែនទែនដោយសារអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាឥឡូវនៅណាក៏មានបច្ចេកវិទ្យាហើយនិងអ៊ីនធឺណិតដែរអញ្ចឹងហើយជារឿយៗទៅមានបច្ចេកវិទ្យាថ្មីៗក៏ដូចជា technique ផ្សេងៗដែលចូលមកជួយសម្រួលដល់ការ